ស្តេចប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សងចិត្តជាមួយនឹងបណ្ឌិត哈โรសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននៃទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទពីជីវិតអ្នកត្រូវបានបំលែងដោយភ្លើងព្រះកម្ពីយូហានចំពោះ12ខ24ប្រកាសមែន ខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាបើគ្របស្រូវដែលធ្លាក់ចុះទៅដល់ដីមិនងប់ទេនោះវានៅតែមួយដដែលតែបើស្រូវនោះងប់វានឹងបង្កើតផលបានជាច្រើនព្រះគម្ពីរយ៉ូហានជំពូក12ខ24ព្រៃម្នាក់ស្ដាប់ចិត្តទីមេត្រីនៅពេលដែលភ្លើងបានឆេះនៅដំបន់ Laguna Canyon ចិត្តការីឡៃរបស់យើងមានទីតាំងមួយកន្លែងនៅត្រូវបានបំផ្លាញ វាជាសួនអឈើមួយកន្លែងដែលមានរុក្ខជាតិនិងដើមផ្កាចច្រើនជាង2000ប្រភេទខុសៗគ្នាសួនអឈើនេះត្រូវបានគេហៅថា Cheasoon Hortensie Miller Garden ដែលជាឋានសួគ៌ដ៏ពិតដែលពេញដោយផ្កានិងរុក្ខជាតិបៃតងដ៏ស្រស់ស្អាតភ្លើងបានធ្វើឲ្យដំបន់ភ្នំនេះទៅជាផេះខ្មៅបន្ទាប់ពីឆេះបំផ្លាញរួចមកតើវាជាគ្រោះមហន្តរាយឬមែនហើយ នេះជាអ្វីដែលមនុស្សបានហៅថាជា human man ប៉ុន្តែ5ខែក្រោយមកតំបន់ភ្នំនេះចាប់ផ្ដើមមានជីវិតឡើងវិញជាមួយនឹងផ្កាប្រៃដ៏ស្រស់ស្អាតដែលមិនធ្លាប់ឃើញមាននៅក្នុងតំបន់នេះរយៈពេលពី30ទៅ100ឆ្នាំមកហើយនេះជារបៀបដែលវាបានកើតឡើងជាច្រើនឆ្នាំមុនមុនពេលតំបន់នោះត្រូវបានផ្លាស់ប្ដូរទៅជាសួនអូសឈៀនផ្កាប្រៃបានដុះនៅពីពេញតំបន់នោះប៉ុន្តែទន្ទឹមនឹងគ្នានេះ រុក្ខជាតិនឹងបានឈើក្នុងស្រុកបានស្រូបយុគពលឺនឹងសរសជាតិចិញ្ចឹមចេញពីដីទោះបីជាយ៉ាងណាគ្រាប់ពូជនៃផ្កាព្រៃកំពុងតែដេកសម្ងំយ៉ាងស្ងប់ស្ងាត់ប៉ុន្តែវាមិនបានងាប់ឡើយបន្ទាប់មកភ្លើងដែលបានដុតបំផ្លាញសឹងតែអ្វីៗគ្រប់យ៉ាងនោះបានអនុញ្ញាតឲ្យពុនលឺថ្ងៃនិងទឹកភ្លៀងជ្រាបចូលទៅក្នុងគ្រាប់ពូជផ្កាព្រៃដែលដេកសម្ងំយ៉ាងស្ងប់ស្ងាត់នោះបន្ទាប់មក ក៏ចាប់ផ្ដើមដុសប៉ុនលោកឡើងមានសម្រោះយ៉ាងស្រស់បំប្រងអ្នកស្រីមីលឺដែលជាម្ចាស់នៃសួននោះបាននិយាយថាខ្ញុំមិនសប្បាយអំពីភ្លើងឆេះសួនអូសៀននេះឡើយប៉ុន្តែខ្ញុំគិតថាវាគួររំភើបណាស់សពថ្ងៃនេះវាមានសម្រោះខុសពីធម្មតាវាបានខ្ល้ายជាសួនផ្កាមួយដែលមានសម្រោះកាន់តែស្រស់បំប្រងជាងសួនអូសៀនមុនពេលភ្លើងឆេះទៅទៀតអ្វីដែលមើលទៅដូចជាក្រុសមហន្តរាយ បានប្រែខ្ល้ายជាភាពស្រស់បំប្រូងដែលមានតែប្រហោះរបស់ព្រះតែមួយប៉ុណ្ណោះដែលអាចផ្លាស់ប្ដូរបាននេះដូចទៅនឹងជីវិតមនុស្សអញ្ចឹងដែរពេលខ្លះអ្វីដែលយើងគិតឬចាត់ទុកជាគ្រួមហន្តរាយគឺជាប្រហោះរបស់ព្រះដែលកំពុងតែរៀបចំនិងដឹកនាំជីវិតយើងជាថ្មីហើយពេលខ្លះយើងមិនអាចមើលឃើញឬយល់បានឡើយលោក Roger Bannister ជាបរិស័ទដំងងម្នាក់ដែលបានបំបីឯកតកម្មរត់ចំងាយមួយម៉ាយក្នុង4នាទីឆ្លួតមានប្រសាសថាភៀបបារាជ័យជឿងមួយដ៏គួររំភើបដូចជាភៀបជោគជ័យផងដែរប្រសិនបើយើងបានខិតខំប្រឹងប្រែងយ៉ាងអស់ពីចិត្តព្រៃម្នាក់ស្ដាប់ចិត្តទីស្រឡាញ់ភៀបខុសគ្នារវាងក្រិបរដ្ឋនិងមនុស្សដែលមិនមែនជាក្រិបរដ្ឋគឺថាក្រិបរដ្ឋជឿថា ព្រះជាម្ចាស់មានគូលបំណងនឹងផែនការនៅពីក្រោយរាល់ហេតុការដែលបានកើតឡើងទោះបីជាគាត់មិនអាចមើលឃើញរូបភាពធំឬមិនយល់ពីហេតុការនោះក៏ដោយចុះវាប្រៀបបីដូចជាគាត់ស្វែងរកមើលឃើញផ្កាប្រៃក្រ ாய் ពីលភ្លើងបានឆេះព្រះយេស៊ូវមានបន្ទូលថាប្រកបមែនខ្ញុំសូមប្រាប់អ្នករាល់គ្នាជាប្រកតថាបើគ្រប់ស្រូវដែលធ្លាក់ចុះទៅដីมันងប់ទេនោះវានៅតែមួយដដែល តែបើគ្រប់ស្រូវនឹងងាប់វានឹងបង្កើតផលបានច្រើនព្រះគម្ពីរយ៉ូហានចំព ুক 12ខ24ធៀបជាជាក់ថាព្រះជាម្ចាស់អាចនាំឲ្យមានផ្កាដុសឡើងក្រោយពេលដែលផ្កលែងឆេះចេញមកពីសក្តិធនីរបស់ដងថាព្រះជាម្ចាស់នឹងមិនក៏ហក់យឹងនោះឡើយព្រះគម្ពីរឆៃយ៉ាងច្បាស់ថាយើងដឹងថាគ្រប់ការទាំងអស់ផ្សំគ្នាឡើងសម្រាប់ជាសក្តិល្អដល់អស់អ្នកដែលស្រឡាញ់ព្រះគឺអស់អ្នកដែលប្រអងត្រហូវ ស្រាវជ្រាវតាមគម្ពីររបស់ព្រះអង្គពេលខ្លះលោកអ្នកត្រឺរងចម្ប្ការដោយចិត្តអត់ធ្មត់ក្រ ாய் ពេលដែលភ្លើងឆេះហើយនោះជាពេលដែលអ្នកត្រូវដារដោយជំនឿរស់នៅជារៀងរាល់ថ្ងៃសម្រាប់ព្រះជាម្ចាស់ខ្ញុំមានគម្ពីរមួយដែលត្រូវបានបាក់ឡើងដោយគ្រឹបរស្័តខ្មែរមួយរូបរស់នៅចំរងភៀសខ្លួននៅក្នុងប្រទេសថៃកាលពីជាច្រើនឆ្នាំមុនបើមើលផ្នែកខាងក្រោយនៃរូបបច្ចៈនោះ លោកអ្នកនឹងឃើញមានតខ្សែអំបោះប្រទះគ្នាយ៉ាងរញេរញ៉ៃនៅក្រ ாய் ផ្ទាំងរូបភាពនោះប៉ុន្តែបើលោកអ្នកមើលនៅផ្នែកខាងលើខាងមុខនៃរូបភាពប៉នោះវិញជាងឃើញថាជារូបចាក់មួយដ៏ស្រស់ស្អាតពេញដោយចម្រោះពណ៌វាប្រៀបបីដូចថាក្រ ாய் ផ្កាឆេះជីវិតហាក់បើដូចជារហែកខ្ទេចខ្ទីប៉ុន្តែពេលដែលយើងងើងចាំដល់ជំនឿ នោះព្រះជាម្ចាស់នឹងប្រែក្លាយជីវិតនោះឲ្យបង្ហាញយើងពីកម្រងផែនការរបស់ទ្រង់មិនខានព្រៃមិត្តអើយផ្កានឹងដុសឡើងក្រ ாய் ពេលដែលភ្លើងចេះជីវិតក៏នឹងបានស្រស់បំប្រោងផងដែរនៅពេលដែលយើងចេះរងចាំចំពោះព្រះម្ចាស់ដើម្បីអនុញ្ញាតឲ្យការព្យាបាលការស្ដារឡើងវិញកើតមានឡើងជីវិតរបស់លោកអ្នកត្រូវបានបំផ្លាញដោយភ្លើងដែលបំផ្លាញគ្រួសារនិងដុតឆេះចំណងស្នេហា ដែលមានចម្ពោះគ្នាឬក៏រឿងរ៉ាវផ្សេងផ្សេងទៀតដែលចិន្នៃប្រៀបធៀបនេះប៉ុន្តែជូអនុញ្ញាតឲ្យព្រះជមចាស់មានបន្ទូលពីសេចក្តីសុខសានទៅការចិតរបស់លោកអ្នកចាប់បដាមស្វែងរកពន្លឺចាប់បដាមស្វែងរកជំនួយដែលមកពីព្រះជមចាស់ដែលអាចបំផ្លាស់បំប្រែកន្លែងដែលផេះផង់នោះឲ្យទៅជាទីដ៏ស្រស់បំប្រួងបំផុសវាពិតជាអាចកើតឡើងមែនសូមអគុណសូមព្រះជមចាស់ប្រទានពរ លោកនេះអាចអានបន្តតាមនៅក្នុងព្រះគម្ពីរយូហានចំពុក15ពីខទី1ដល់ខទី8អំបានមិននេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត哈羅塞拉ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមកការា បើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រចាំផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org